បាទសូមគោរពនឹងជំរាបសួរទៅដល់បងប្អូនដែលជាអតិថិជន Ford ក៏ដូចជាបងប្អូនដែលតែងតែតាមដានដល់ការផ្សព្វផ្សាយរបស់ខ្ញុំបាទទៅលើរថយន្ត Ford គ្រប់ model បងប្អូនថ្ងៃនេះខ្ញុំបាទដាវីតចង់ចេញវីដេអូមួយបាទនិយាយអំពីរថយន្តនៅខាងមុខខ្ញុំនេះឯងបងប្អូនបាទអញ្ចឹងគិតថាបងប្អូនប្រកាសជាបានឃើញរថយន្តនេះខ្លះៗហើយបាទនៅតាមបណ្ដាញសង្គម Facebook ក៏ដូចជា TikTok អញ្ចឹងបងប្អូនបាទប៉ុន្តែមិនសូវឃើញបានញឹកញយទេអញ្ចឹងបងប្អូនចុះបងប្អូននៅខាងមុខខ្ញុំនេះគឺជារថយន្តរបស់ Ford មួយបាទដែលមាន model គេហៅថា Ford HL បងប្អូនបាទអញ្ចឹងប្រភេទ HL នេះគឺបាទប្រភេទ size ធំបងប្អូនបាទរថយន្តប្រភេទគ្រួសារបាទ SUV 7កៅអីបាទប្រភេទ VIP បងប្អូនបាទអញ្ចឹងចាំមើលខ្ញុំប្រាប់បងប្អូនថា VIP របៀបមិនដែរបងប្អូនបាទអញ្ចឹងកុំឲ្យបងប្អូនរងចាំយូរបាទខ្ញុំនឹង detail ជូនរថយន្តនេះតែម្ដងបាទសម្រាប់បងប្អូនបាទចុះរថយន្តនេះបងប្អូនបាទខ្ញុំនិយាយពីម៉ាស៊ីនទៅមុនបាទម៉ាស៊ីននេះគឺប្រភេទម៉ាស៊ីន 2.0 EcoBoost បងប្អូនបាទបំពាក់ជាមួយនឹងបាទប្រព័ន្ធដំណើរការអេឡិចត្រូនិកគឺគេហៅថា hybrid system បងប្អូនបាទអញ្ចឹងពាក្យថា hybrid បងប្អូនដឹងហើយជួយសន្សំចៃសាំងមែនតើបងប្អូនបាទចាក់សាំងមកពេញបងប្អូនជិះបានរហូតដល់ទៅ 1100 គីឡូម៉ែត្របងប្អូនបាទបងប្អូនមើលទៅបងប្អូនរថយន្តនេះធំមែនតើបងប្អូនបាទវែងហើយនឹងធំបងប្អូនបើធៀបជាមួយនឹង Everest ធំជាង Everest បន្តិចបងប្អូនបាទតែគាត់ថាកម្ពស់បាទ Everest នេះខ្ពស់ជាងបងប្អូនអញ្ចឹងបងប្អូនកុំឲ្យរងចាំយូរជាមួយខ្ញុំនឹងចូលទៅចិត្តឲ្យបងប្អូនមើលតែម្ដងបាទតែต้องមួយការ design មកគេអញ្ចឹងផ្នែកខាងមុខនេះបាទខ្ញុំចុចសារបងប្អូនមួយបងប្អូនផ្នែកខាងមុខនេះបាទបើពាក់ជាមួយនឹង daytime running light បាទពាត់ពីខាងឆ្វេងរហូតមកដល់ខាងស្ដាំនេះមុខកាត់ពេញតែម្ដងបងប្អូនបាទឡាយជាមួយនឹង LED បាទដែលធ្វើនៅលក្ខណៈ 3D បងប្អូនបាទមើលទៅឃើញនឹងលេចមកខាងក្រៅបងប្អូនបាទហើយគេមាន show របស់គេនៅពេលដែលគេចុចទៅវាមាន line មកបាទជាលក្ខណៈ show អញ្ចឹងបងប្អូនបាទអញ្ចឹងចង្កៀងនេះគេហៅថា Ford ចង្កៀង Ford LED បងប្អូនបាទអញ្ចឹងយើងមានបំពាក់ជាមួយនឹងគុជពីរគ្រាប់ខាងលើមួយគ្រាប់ខាងក្រោមមួយគ្រាប់បាទចូលជាមួយនឹង daytime running light រហូតដល់ចុងនេះបាទអញ្ចឹងឈ្មោះចង្កៀងនេះគេឲ្យឈ្មោះថា Ford LED បងប្អូនបាទផ្នែកខាងមុខ design ប៉ុណ្ណាលក្ខណៈ slim មើលទៅ modern បងប្អូនបាទមើលទៅស្អាតមែនទែនហើយ logo នេះក៏ប្លែកដែរបាទផងនៅក្នុងបន្តិចមើលទៅហ៊ានលក្ខណៈ 3D អញ្ចឹងបងប្អូនបាទចឹងបងប្អូនបកមកខាងបាទកង់វិញម្ដងអញ្ចឹងប្រភេទកង់រថយន្តនេះគឺប្រភេទកង់ទំហំ20អ៊ីងបងប្អូនបាទធំព្រោះដោយសាររថយន្តនេះគឺខ្សែធំបងប្អូនបាទអញ្ចឹងមើលទៅគឺសមរូបសមរាងជាមួយនឹងយ៉ាននេះតែម្ដងបងប្អូនបាទបកមកខាងផ្នែកខាងលើបាទតែទៅជាមួយនឹងកញ្ចក់បងប្អូនកញ្ចក់នេះបាទបងប្អូនដឹងហើយប្រភេទរថយន្ត SUV មិនដែលតែកញ្ចក់កាច់ដៃទេអញ្ចឹងកញ្ចក់អូតូបាទសំបីតែដៃទ្វារនេះក៏យើងបំពាក់ជាមួយនឹងដៃទ្វារបាទ flash door ដែរលឹបលៀនបងប្អូនបាទអញ្ចឹងបាទមើលទៅទំនើបមើលទៅបាទស៊ីវិល័យមែនទេបងប្អូនបាទអញ្ចឹងខ្ញុំបង្ហាញបងប្អូនមកជុំសិនបងប្អូនបាទតែទៅមួយរូបរាងហើយចាំខ្ញុំចូលទៅខាងក្នុងបងប្អូនមើលបងប្អូនបាទបងប្អូនមើលបន្តិចបងប្អូននេះទៅមួយរូបរាងមកគេបាទនេះផ្នែកខាងក្រោយអញ្ចឹងបងប្អូនខាងក្រោយនេះសូម្បីតែស្តុកខាងក្រោយក៏យើងមើលទៅប្រភេទបាទ 3D ដែរបងប្អូនបាទស្តុកក្រហមខាងក្រោយនេះបងប្អូនឆ្នូតគេគឺ3ឆ្នូតបាទ highlight មកភ្ជាប់ជាមួយនឹងបាទ Hustle HL លើកណ្ដាលនេះបាទតមកខាងទីបងប្អូនបាទមើលទៅគូតនេះធំមែនទេបាទគូតក្រោយទ្វារទី5នេះគឺធំមែនទេបងប្អូនឃើញបាទជិះទៅមិនណាច់មែនទេបាទដែលយើងមកពាក់ជាមួយនឹងបាទតែមួយគេហៅថាបាទ 4WD hybrid បងប្អូនបាទអញ្ចឹងរថយន្តនេះបាទវិលជាមួយនឹងកង់4បងប្អូនរថយន្តនេះផ្លៃកង់មួយបាទកន្លែងបិទបើកគូតក្រោយបងប្អូនចុចទៅលើ logo តែម្ដងបងប្អូនអូខេអញ្ចឹងបាទចុចទៅលើ logo បិទបើកហើយនឹងបងប្អូនអាចចុចទៅលើសោដើម្បីបិទវិញក៏បានដែរបាទងាយងាយស្រួលស្រួលបងប្អូនបាទប្រភេទ Ford បងប្អូនយើងមានបាទការបិទបើកគូតបានច្រើនរបៀបបងប្អូននេះបងប្អូនអញ្ចឹងបងប្អូនមើលមួយជុំបាទត្រួសខ្ញុំដាក់រូប highlight ខ្លះគឺបងប្អូនអញ្ចឹងបងប្អូនបាទខ្ញុំមកចង់វីដេអូនេះលុះវែងបងប្អូនបាទអញ្ចឹងខ្ញុំចូលមកខាងក្នុងជួលបងប្អូនមើលបាទអញ្ចឹង flash door បងប្អូនបាទបងប្អូនជួយ unlock មកបាទលូកដៃទាញមកបាទវ៉ាវខាងក្នុងមើលទៅ premium មែនតើបងប្អូនបាទមកពីរោងចក្រស្មីតែកន្លែងនេះអូខេដាក់ថង់ដែរបងប្អូនបាទអត់ឲ្យប្រឡាក់ស្បែកបងប្អូនទេបាទរថយន្តព្រោះត្រូវតែលក់អញ្ចឹងបងប្អូនបាទបញ្ជាក់បងប្អូនបន្តិចរថយន្តនេះពួកខ្ញុំមាន test drive បងប្អូនចង់ test drive អញ្ចឹងសាកបើបងសាករបស់បាននៅសាខាទូសកែបងប្អូនបាទអញ្ចឹងបងប្អូនខាងក្នុងមើលទៅ premium មែនតើបាទសូម្បីតែ screen នេះក៏ 12.3 អ៊ីងដែរបាទ12.3 អ៊ីង screen ដែលបើកបោបាទធំមែនតើបងប្អូនបាទចកោមើលទៅធំកាន់ទៅពេញដៃបងប្អូនបាទសូម្បីតែចកោលេខនេះគឺប្រអប់លេខ electronic បងប្អូនបាទចុចបងប្អូនហើយនឹងឆ្កឹះកាច់មកបាទយើងមានជាមួយនឹងប្រភេទ battery driving mode បងប្អូន wireless charge គឺអីចុចសងខាងបងប្អូន premium ក្នុងពណ៌សទៅដល់គួរទៀតបងប្អូនបាទនេះបងប្អូនបើខ្ញុំចង់ឲ្យបងប្អូនមើលគឺខាងក្រោយនេះឯងចូលបងខាងក្រោយនេះគឺជាប្រភេទកៅអី VIP បងប្អូនបាទកៅអី VIP នេះមានន័យថាកៅអីកដាលបាទកៅអីសងខាងហើយកដាលបងប្អូនអាចទៅខាងក្រោយនេះបានឆ្លងពីកដាលនេះទៅខាងក្រោយនេះបាទក្រោយគឺមានកៅអី3កៅអីទៀតបងប្អូនទាំងអស់7កៅអីបងប្អូនបាទអញ្ចឹងរថយន្តនេះគឺប្រភេទរថយន្ត full size តែម្ដងបងប្អូនបងប្អូនមើលនេះបាទកៅអីចុចសងខាងបងប្អូនបាទព្រោះដោយសារ VIP បាទមានតម្រេតបាទមានកាត់ទៅមុខមកក្រោយបាទព្រោះដោយសារកៅអីនេះគឺលក្ខណៈ VIP កន្លែងដាក់ទូរស័ព្ទបាទយើងអាចកាច់អានេះមកបានដើម្បីចូលទៅខាងក្នុងអញ្ចឹងបងប្អូនបាទ
បងប្អូនខ្ញុំចង់បង្ហាញបងប្អូនត្រួសប៉ុណ្ណឹងពីរថយន្តមួយនេះបាទព្រោះដោយសារខ្ញុំគាត់ថាបងប្អូនមួយចំនួនក៏គាត់ឆ្ងល់ថាឃើញរថយន្តមួយនេះបាទប៉ុន្តែអត់សូវឃើញមានការផ្សព្វផ្សាយច្រើនព្រោះដោយសាររថយន្តមួយនេះបាទយើងក៏អត់សូវមានច្រើនគ្រឿងដែរតែក៏មានតិចគ្រឿងដែរប៉ុន្តែបើបងប្អូនគ្រប់គ្រងច្រើនយើងនឹងយកមកច្រើនអញ្ចឹងបងប្អូនចុះរថយន្តនេះគឺខាងមុខខ្ញុំនេះគឺពណ៌ប្រផេះបងប្អូនប្រផេះស៊ីម៉ង់ប៉ុន្តែស៊ីម៉ង់អត់សូវដិតទេបងប្អូនបាទចង់បញ្ជាក់បងប្អូនតិចតម្លៃរថយន្តនេះគឺ79900បាទមានសុកស្លាប់បងប្អូនទិញឃ្លីមបានភ្លាមបាទបងប្អូនទិញដៃក៏បានបងរំលោះក៏បានចង់បងប្អូនបាទចាំបងប្អូនណាដែលមានគ្រួសារលក្ខណៈបាទមនុស្សចាស់បាទឪពុកម្ដាយគាត់ចាស់ទុំបាទជិះផ្លូវខេត្តវិញឆ្ងាយអាចបាទពិចារណាមើល model នេះបានខ្ញុំបងប្អូនទីចុងក្រោយបាទខ្ញុំបានមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនមានចម្ងល់អីផ្សេងអាចធ្វើការទំនាក់ទំនងខ្ញុំបានតាមរយៈ Telegram នៅលេខទូរស័ព្ទនៅខាងលើបាទ link Telegram នៅខាងលើតាមលេខទូរស័ព្ទនៅខាងក្នុងវីដេអូនេះបងប្អូនបាទទីចុងក្រោយខ្ញុំបាទដាវីតសូមអរគុណសូមគោរពលាបងប្អូន